ក្មេងតូចៗពីរនាក់សុំម្ដាយទៅលេងកំនត់ឯខ្សាច់ស្រាប់តែបាត់ខ្លួនរោគមិនទាន់ឃើញក្មេងប្រុសស្រីតូចៗពីរនាក់ដោយក្មេងប្រុសអាយុ4ឆ្នាំនិងក្មេងស្រីអាយុ2ឆ្នាំបានបាត់ខ្លួនខណៈសុំម្ដាយចេញទៅលេងកំនត់ឯខ្សាច់ហើយឪពុកម្ដាយនិងសាច់ញាតិបើកោយុនដល់រោគមិនទាន់ឃើញនៅឡើយទេ រហូតមកដល់វេលាម៉ោង11យប់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024នៅក្រុងប៉ោយប៉ែតក្មេងដែលបាត់ខ្លួនតាំងពីអ្នកខាងលើម្នាក់ឈ្មោះតយរ៉ាដុចហៅដុចភេទប្រុសអាយុ4ឆ្នាំនិងម្នាក់ទៀតឈ្មោះរុនមេសាភេទស្រីអាយុ2ឆ្នាំស្នាក់នៅភូមិប៉ោយប៉ែតសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតតាមប្រភពពីឪពុកម្ដាយបានឲ្យដឹងថាកូនប្រុសស្រីពីរនាក់បានបាត់ ខ្លួននៅវេលាម៉ោង9:30ព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2024នៅចំណុចភូមិសង្កាត់ខាងលើនៅមុនពេលកើតហេតុក្មេងប្រុសម្នាក់ត្រូវជាកូនអូនស្រីរបស់ពួកគាត់បានយកមកផ្ញើជាមួយហើយក្មេងប្រុសនោះសុំនាំប្អូនស្រីដែលជាកូនរបស់គាត់ទៅលេងមុខកំនត់ឯខ្សាច់នៅពេលគាត់កំពុងដាំបាយធ្វើម្ហូបពេលព្រឹក ស្ត្រីជាម្ដាយបញ្ជាក់ថាក្រោយពីដាំបាយធ្វើម្ហូបហើយបានរយៈពេល15នាទីគាត់បានចេញមកមើលកូនស្រីនិងក្មួយប្រុសមិនឃើញទើបឆោឡោប្រាប់សាច់ញាតិនាំគ្នាដើររកក៏បានទៅប្តឹងនៅអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតនិងទីបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតជួយអន្តរាគមន៍រកក្មេងដែលបាត់ហើយក៏ធ្វើការស្វែងរកឡើង ដោយសាច់ញាតិនិងអ្នកជិតខាងជិះកោយយន្តដើររកមិនទាន់ឃើញនៅឡើយស្ត្រីជាម្ដាយបានបញ្ជាក់ថាក្រោយពេលបាត់ខ្លួនក្មេងៗទាំងពីរនាក់ខាងលើនេះពេលមើលតាមកាមេរ៉ាសវត្ថិភាពឃើញក្មេងទាំងពីរដើរដឹកដៃគ្នាតាមផ្លូវមុខសណ្ឋាគារឆៃហេងហើយក្មេងដែលបាត់ទាំងពីរនាក់ខាងលើនោះម្នាក់ឈ្មោះតយរ៉ាដុច ហើយដុចភេទប្រុសអាយុ4ឆ្នាំជាកូនទី2ដែលមានម្ដាយឈ្មោះចម្រើនអាយុ29ឆ្នាំមានប្តីធ្វើការកម្មករសំណង់នៅឯប្រទេសថៃនិងម្នាក់ទៀតឈ្មោះរុនមេសាភេទស្រីអាយុ2ឆ្នាំម្ដាយនៅផ្ទះមើលកូនចំណែកប្តីធ្វើសន្តិសុខហើយកូនបានបាត់រហូតពេលនេះមិនទាន់រកឃើញនៅឡើយទេ អូតូមានលក់នឹងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង 0169 988 234